រួចរាល់ហើយ Toyota Rush ចំនួនស៊េរីថ្មីដំឡើងកាមេរ៉ា360 degree ប្រភេទកាមេរ៉ាមួយជុំវិញឡានដែលមានកាមេរ៉ានៅផ្នែកខាងមុខនេះគឺជាកាមេរ៉ានៅទីតាំងខាងមុខសម្រាប់ចាប់យករូបភាពនៅខាងមុខរថយន្តនិងកាមេរ៉ានៅត្រចៀកឆ្វេងស្ដាំពីគ្រាប់បាទនេះគឺជាកាមេរ៉ានៅត្រចៀកខាងឆ្វេងនិងកាមេរ៉ានៅត្រចៀកខាងស្ដាំដូចគ្នាមួយទៀតនិងកាមេរ៉ាខាងក្រោយបាទនេះគឺជាកាមេរ៉ាខាងក្រោយបាទគឺចាប់នៅទីតាំងនេះដូចស៊ីនតែម្ដងសម្រាប់ចាប់យករូបភាពនៅផ្នែកខាងក្រោយអញ្ចឹងកាមេរ៉ាសរុបមាន4គ្រាប់ចាប់យករូបភាពជុំវិញឡានដែលយើងមើលឃើញនៅផ្នែកខាងក្រៅរូបភាពគឺបង្ហាញនៅក្នុងអេក្រង់ស៊ីននេះបាទនេះគឺជាមញ៉េអេក្រង់ស៊ីនរបស់ Toyota Rush ហើយយើងធ្វើការភ្ជាប់រូបភាពបង្ហាញនៅក្នុងអេក្រង់នេះតែម្ដងដែលធ្វើឲ្យក្រោយការដំឡើងកាមេរ៉ា360 degree ឬហៅថាកាមេរ៉ាមើលជុំវិញឡានគឺឃើញទិដ្ឋភាពនឹងរូបភាពខាងមុខយើងអាចមើលឃើញនៅពេលដែលយើងដាក់លេខរយៈក្រោយគឺឃើញក្រោយទីនេះបាទគឺច្បាស់មែនតើឃើញបានធំហើយផ្នែកខាងនេះគឺឃើញជុំវិញរថយន្តដោយមានដូចជាកាមេរ៉ាចាប់ពីលើរថយន្តចុះថ្មតែម្ដងក្រោយយើងធ្វើការ set up គឺកាមេរ៉ាឆ្វេងស្ដាំមុខក្រោយយើងចាប់រូបភាពបញ្ចូលគ្នាត្រង់បែបនេះបើយើងមិន set up នោះទេគឺខុសបច្ចេកទេសហើយគឺរូបភាពនេះមិនអាចចាប់ត្រង់បែបនេះទេអញ្ចឹងគឺយើងធ្វើការដំឡើងទៅតាមបច្ចេកទេសមួយ set មួយមកហើយតែម្ដងបាទពេលយើងដាក់លេខ D ទៅមុខគឺយើងឃើញនៅខាងមុខរថយន្តហើយនៅពេលដែលយើងធ្វើការសញ្ញោនៅស្ដាំគឺយើងឃើញនៅខាងស្ដាំរថយន្តនេះពេលដែលមុនខ្ញុំយកចង្កូតចេញគឺយើងឃើញថ្ពាល់ស្ដាំរបស់យើងកង់នេះសុវត្ថិភាពមុនចេញដំណើរហើយពេលដែលខ្ញុំសញ្ញោឆ្វេងគឺយើងឃើញនៅខាងឆ្វេងរថយន្តទីនេះបាទគឺងាយស្រួលក្នុងការបត់បែនមើលនៅក្នុងអេក្រង់រូបភាពតែជនក៏មានប៊ូតុងសម្រាប់ធ្វើការចុចបើកមើលកាមេរ៉ាទីនេះងាយស្រួលដូចរថយន្ត original យើងចង់ឃើញបើកកាមេរ៉ាយើងចង់ឃើញមុខយើងចុចមុខយើងចង់ឃើញក្រោយគឺយើងចុច view មើលខាងក្រោយយើងចង់ឃើញស្ដាំយើងចុច view មើលស្ដាំយើងចង់ឃើញឆ្វេងគឺយើងចុច view ឃើញឆ្វេងនេះគឺជាប៊ូតុង viewer ដែលអតិថិជនអាចងាយស្រួលពេលដែលបើកបរអាចចុចមើលនៅក្នុងនេះតែម្ដងបាទអូខេចឹងអតិថិជនដែលប្រើប្រាស់រថយន្តទាំងអស់គឺអាចតម្លើងបច្ចេកវិទ្យានេះបានសុវត្ថិភាពងាយស្រួលបើកបរងាយស្រួលចរចតហើយមានមុខងារថតសកម្មភាពនៅទីនេះកំពុងធ្វើការថតពេលបើកបរកាមេរ៉ាទាំង4គ្រាប់គឺថតសកម្មភាពថតសេវទុកនៅក្នុង USB flash ដែលមានថែមជូននៅក្នុងឈុតតែម្ដងក្រោយដំឡើងហើយអតិថិជននឹងទទួលបានកាមេរ៉ាសុវត្ថិភាពមួយនេះតែធ្វើឲ្យងាយស្រួលប្រើប្រាស់បើកបរសុវត្ថិភាពហើយទំនើបបាទរថយន្តភាគច្រើនអាចដំឡើងបានព័ត៌មានបន្ថែមអតិថិជនអាចសាកសួរនៅលេងឡានបានបាទ